OK សួស្តីអ្នកគ្នាខ្ញុំមកប្រាប់ពីរបៀបបង្កើត Channel ឬ Email ហ្នឹងហើយអ្នកគ្នាដោយសារតែមុនដំបូងយេពុកម៉ែបងប្អូនទាំងអស់គ្នាជួយចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗហ្នឹងហើយអ្នកគ្នាមុនដំបូងយើងចូលទៅ Play Store ក៏បានចូលទៅ YouTube ក៏បានបើសម្រាប់ខ្ញុំចូលទៅ YouTube OK អ្នកគ្នាចូលចុចចូលកន្លែងនេះតនេះមកចុចមកនេះចុចយកពាក្យថាបដូរគណនីអ្នកគ្នាសារតែអ្នកគ្នាអត់ទាន់បានអញ្ចឹងនេះចុចអាសញ្ញាបូកខាងលើនេះចុចមកអ្នកគ្នាឲ្យអ្នកគ្នាដោះលេខកូដអ្នកហើយដាក់លេខកូដខ្លួនឯងមិនដាក់ទៅដាក់លេខកូដខ្ញុំអញ្ចឹងសូមចាំងបន្តិចសេវាពង slow អ្នកគ្នាមកអ្នកគ្នានេះចុចយកកន្លែងខាងក្រោមនេះបង្កើតគណនីនេះចុចមកអ្នកគ្នាដើម្បីអ្នកគ្នាបង្កើតគ្រប់គ្រងអាជីវកម្មរបស់អ្នកគ្នាក៏បានសម្រាប់អ្នកគ្នាក៏បានសម្រាប់ខ្ញុំយកអាខាងលើរួចគេឲ្យអ្នកគ្នាវាយឈ្មោះវាយនាមត្រកូលអ្នកនរគ្នាដាក់នាមត្រកូលអ្នកនរគ្នាមិនទៅខ្ញុំសុំដាក់ខ្លួនឯងដាក់ខ្ញុំដាក់ Mr. Van ខ្ញុំដាក់ Mr. Van ចុចបន្ទាប់រួចចើអ្នកឲ្យអ្នកគ្នារើសថ្ងៃខែឆ្នាំដល់គ្នាកើតនៅក្នុងគ្នាដាក់មិនដាក់ទៅខ្ញុំដាក់ថ្ងៃទី12ខ្ញុំដាក់បរោះដែរខែគេខ្ញុំដាក់បរោះដែរហើយក៏ខ្ញុំដាក់បរោះដែរអ្នកអរគ្នាចង់ដាក់តាមខ្ញុំក៏បានបើអ្នកអរគ្នាស្រីដាក់ភេទស្រីឬគ្នាប្រុសដាក់ភេទប្រុសហើយចុចបន្ទាប់អ្នកគ្នាចុចយកមួយណាក៏បានបង្កើត account email ខ្លួនឯងក៏បានឬក៏យកអាខាងលើពីរនេះក៏បានអានេះបង្កើតខ្លួនឯងក៏បានសម្រាប់ខ្ញុំយកអាពាក្យកដាលនេះចុចពាក្យបន្ទាប់ឲ្យអ្នកគ្នាវាយពាក្យសម្ងាត់ខ្ញុំសុំវាយពាក្យសម្ងាត់ភ្លេចសិន OK អ្នកនរគ្នាខ្ញុំដាក់ទូស្លេកទូខ្ញុំវាយ password រួចហើយទៅមកវាចេញអញ្ចឹងកន្លែងទៅហ្នឹងគេឲ្យអ្នកនរគ្នាដាក់លេខទូរស័ព្ទអ្នកនរគ្នាមិនបាច់ដាក់ក៏បានអ្នកនរគ្នាមិនបាច់ដាក់នេះចុចកន្លែងនេះរំលងខ្ញុំដាក់លេខទូរស័ព្ទរបស់ខ្ញុំចុចពាក្យបន្ទាប់មកវិញអ្នកគ្នាយកពាក្យបន្ទាប់បន្ថែមទៀតហើយចុចគេហាក់ទំព័រនេះអ្នកគ្នានេះចុចក្រោមនេះចុចយកពាក្យថាយល់ព្រមកើតហើយអ្នកនរគ្នាខ្ញុំចូលបានហើយវីដេអូខ្ញុំមានតែប៉ុណ្្នឹងដែរអ្នកនរគ្នាជួយចុច like ហើយនិង Subscribe ម្នាក់មួយផងបាទ។